ហើយសម្រាប់ដងយើងបងប្អូនដងដែលមាននៅក្នុងស្តុកបងប្អូនអាចសម្លឹងមើលដងអឺទាំង10 11ដើមនេះបាន10 11មុខអញ្ចឹងសម្រាប់ដងគឺយើងមានប្រភេទដង CNC ដង CNC នេះអឺមានដងក្បាលសេះមានដងអាដាមនេះប្រភេទអាដាមរឹតខ្ចៅប៉ុន្តែអត់មានគូឆក់ខាងក្រោមមានរូបបេះដូងមួយហើយនេះគឺប្រភេទអាដាមដូចគ្នារូបរាងគឺសឹងតែស្តៀងគ្នា90%ទៅហើយអានេះគឺខុសកលៈតិចតួចហើយនឹងមានគូឆក់អញ្ចឹងតម្លៃវាប្រែប្រួលទៅតាមនឹងតិចតួចដែរហើយសម្រាប់បងប្អូនមានតម្រូវការតាក់ទងបានលេខ Telegram ខ្ញុំដាក់នៅខាងក្រោមវីដេអូហ្នឹងហើយបើសិនបងប្អូនស្គាល់ Facebook page ឬក៏ Telegram ស្រេចហើយបងប្អូនអាចតាក់ទងសួរបានអានេះសិតតែតម្លៃបាទល្អល្អហើយបងប្អូនណាហើយប្រភេទដងនេះប្រភេទដងអាដាម7ពណ៌ដូចទីតានាមពណ៌យើងហៅថាពណ៌ទីតានាមអញ្ចឹងទៅបងប្អូនណា7ពណ៌ស្អាតណាស់បងប្អូនណាដងនេះកាន់មកពេញដៃស្និទ្ធស្នាលតែម្ដងហើយសម្រាប់បងប្អូនដែលអត់ស្រឡាញ់ពណ៌ស្រឡាញ់ពណ៌លាតអញ្ចេះបងប្អូនអាចតាក់ទងបានដូចគ្នាគឺតម្លៃមិនខុសត្រូវគ្នាប្រហែលទេបងប្អូនណាខុសត្រូវគ្នាតិចតួចមែនតើបាទអញ្ចឹងខ្ញុំនិយាយសង្ខេបសង្ខេបទេបងប្អូនតម្លៃគឺជាង30ដុល្លារជាង30ដុល្លារស៊ីសងទៅលើអីវ៉ាន់បងប្អូនត្រូវការហើយនេះគឺប្រភេទអាដាមដូចគ្នាក្បាលជោងដូចគ្នាហើយបែបនេះប៉ុន្តែបញ្ជាក់ជូនបងប្អូនខ្ញុំមិនសូវជាអ្នកមានអីវ៉ាន់លក់ដូរអីច្រើនទេខ្ញុំមានតែតិចតួចតិចតួចសម្រាប់ចែកជូនបងប្អូនយើងលក់ចែកជូនបងប្អូនយើងអ្នកដែលស្រឡាញ់ស្រឡាញ់យកទៅលេងបានហើយអញ្ចឹងតម្លៃពេលខ្លះខ្ញុំនៅសល់មួយដើមមួយដើមអីខ្ញុំលក់តម្លៃធូរធូរលក់ប្រហើយតែម្ដងនេះ M សេះ M72 យើងនៅសល់តែ2ដើមទេបងប្អូនណាសេះ M72 សល់2ដើមហ្នឹងទេសម្រាប់ដងនេះបងប្អូនណាដងនេះដងអីបងប្អូនដងស្ទាំងហ៎ឬក៏ត្រីមានតម្រូវការបងប្អូនអាចតាក់ទងមកដែរនេះខ្ញុំចែកពីបងប្អូនយើងអ្នកលក់ដូចគ្នាមកលក់សាក់មើលមួយដើមពីរដើមទេបងប្អូនណាអត់មានច្រើនទេដងមន់ដងចិននេះខ្ញុំមានក្រែក្រនមាន4 5 6ដើមដែរមេអំបៅនេះមាន5 6ដើមដែរអញ្ចឹងបងប្អូនមានតម្រូវការតាក់ទងបាននេះឈុត15ដុល្លារ15ដុល្លារបងប្អូនណានេះ3 4ដើមនេះ3 4ដើមនេះមានថែមកស៊ូថែមក្រោ free សេវាដឹកហើយនេះដូចប្រភេទដងខ្ញុំបង្ហាញបងប្អូនពីរបៀបនៅក្នុងការបាញ់នេះគឺមានទាំងអស់អញ្ចឹងមានតម្រូវការបងប្អូនតាក់ទងបានតាមរយៈ page Facebook ក៏បានឬក៏ Telegram ក៏បានអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ជូនពរសុខភាពល្អសំណាងល្អគ្រប់គ្រប់គ្នា។